ជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានព័ត៌មានថ្មីបានចេញមកទៀតហើយតកតងមនុស្សមួយក្រុមដែលបានទម្លាក់កំហុសឬក៏ចោទព្រះអង្គតកតងរឿងចន្ទហោះធ្លាក់នឹងហើយអ្នកខ្លះនិយាយថាព្រះអង្គដឹងច្បាស់ស្គាល់ច្បាស់តកតងអំពីរឿងភ្នំខ្មោចណាដែលយើងល្បីថាភ្នំខ្មោចដែលកន្លែងព្រះអង្គទៅធ្វើទៅដឹងទៅសមាធិនឹងហើយម្នាក់ទៀតម្យ៉ាងទៀតគេថាព្រះអង្គប្រកែស័ក្តិសិទ្ធិបារមីអញ្ចឹងហើយមូលហេតុអីបានជាព្រះអង្គបានជួយទៅចេញរោគចន្ទហោះដែលធ្លាក់ហ្នឹងហើយតកតងបញ្ហាហ្នឹងអញ្ចឹងហើយបានជាព្រះអង្គចេញបាក់ស្រាយតកតងបញ្ហារឿងចន្ទហោះធ្លាក់ហើយព្រះអង្គក៏បានបញ្ជាក់ថានេះមិនមែនជាទួនាទីរបស់ព្រះអង្គទេនៅក្នុងការសម្ដែងពធទេសនាដែលព្រះអង្គបកស្រាយទៅដល់មតិសាធារណជនទាំងអស់ដែលមានវត្តមានស្ដាប់នៅការសម្ដែងពធក្នុងការបកស្រាយរបស់ព្រះអង្គទួនាទីនេះគឺជាទួនាទីរបស់ជាតិរបស់ក្រសួងការពារជាតិណាដែលត្រូវមានកាតព្វកិច្ចស្វះស្វែងរកគ្រប់នៅអធម្មភកច្ចៈឬក៏យន្តហោះដែលបានធ្លាក់អរិយកាចិត្តមួយអាទិត្យនឹងឯងហ្នឹងហើយប៉ុន្តែព្រះអង្គក៏មិនបដិសេធថានឹងមិនជួយរកនោះទេប៉ុន្តែការជួយរកនោះគឺមានឧបកិច្ចគឺមានកិច្ចដែលត្រូវធ្វើដែរមិនមែនចេះតែបាត់អីណាបាត់របស់នេះរបស់នោះឬក៏វត្ថុនេះវត្ថុនោះក៏មកពឹងពាក់ព្រះអង្គឲ្យជួយរកទាំងអស់នោះក៏វាមិនត្រូវដែរហ្នឹងហើយហើយព្រះអង្គក៏បានបញ្ជាក់ថាទូនាទីរបស់ក្រសួងពពន់ដែលត្រូវស្វះស្វែងរកនោះគឺត្រូវតែរកទៅតាមការជំនាញរបស់ក្រសួងនឹងឯងហើយមួយទៀតក៏បានតាមទៅគ្រូមួយចំនួនដែលបាននិយាយថាយន្តហោះនឹងត្រូវណាត្រូវសច្ចាំងអូសទាញឬក៏នាគឆក់យកទាញយកឬក៏នាគគេហៅថាវាយណាវាយយកឬក៏នាគវត្តកតុយអីចឹងណាហ្នឹងហើយតើតងបញ្ហាហ្នឹងគឺវាមិនត្រូវទេហ្នឹងហើយមូលហេតុដែលយន្តហោះទៅធ្លាក់ហ្នឹងគឺវាតើតោះនឹងអាកាសធាតុគឺធ្លាក់ហ្នឹងគឺត្រូវខ្យល់ណាខ្យល់វាខ្យល់ខ្លាំងយើងដឹងស្រាប់ហើយធម្មតាតែមានភ្លៀងខ្យល់ហើយបើខ្យល់មកមកមានអីទៅខ្យល់ខ្លាំងសូមឲ្យតាទេះយើងនៅអង្គើឬក៏ដើមឈើហ្នឹងបាក់ហើយហេតុដែលធ្លាក់ហ្នឹងគឺវាប៉ះនឹងខ្យល់នឹងខ្លាំងពេកដល់លើភ្នំខ្មោចនឹងឯងធ្វើឲ្យយន្តហ្នឹងវាធ្លាក់ហើយធម្មតាការរុករកហ្នឹងយើងដឹងស្រាប់ហើយវាមានភ្លៀងផងផ្លូវក៏វាពិបាកផងហើយយើងដើររហ្នឹងវាមិនងាយទេហ្នឹងព្រៃវាធំភ្នំវាធំណាយើងពិបាកដើររុករកណាស់ហើយធ្លាក់ហ្នឹងមិនមែនធ្លាក់តែមួយកន្លែងទេធម្មតាកំពុងតែហោះហ្នឹងខ្យល់វាវាយបាក់ហ្នឹងទៅវាធ្វើឲ្យខ្ទាតទៅកន្លែងឆ្ងាយអញ្ចឹងណាធ្លាក់ទៅកន្លែងឆ្ងាយទៅកន្លែងជ្រោះឬក៏ទៅចលងភ្នំអញ្ចឹងទៅធម្មតាភ្នំវាមានជ្រោះណាអាកន្លែងជ្រោះហ្នឹងយើងមិនមែនស្រួលទេយើងដឹងស្រាប់ហើយដើរភ្នំមួយហ្នឹងវាបាក់ហើយព្រះអង្គក៏មានសង្ឃដីកាប្រតិកាថា
រឿងរ៉ាវនោះក៏ព្រះអង្គបានជួយដែរមិនមែនថាមិនជួយទេណាជួយហ្នឹងគឺជួយដោយផ្លូវធម៌ណាជួយដោយផ្លូវធម៌គឺដោយការផ្សាយមេត្តាមេត្តាចិត្តឬក៏ផ្សាយនូវបុណ្យកុសលតដល់ជនរងគ្រោះឬដល់ក្រុមគ្រួសាររងគ្រោះនឹងតេតងបញ្ហានឹងចឹងណាចឹងស្អប់ហើយយើងចារណាទាំងអស់គ្នាតេតងបញ្ហាទាំងឡាយទាំងពួងដែលព្រះអង្គបានមានសង្ឃដីកាប្រាប់ថារឿងរ៉ាវទាំងអស់នៅក្នុងលោកនេះវាមិនមែនមានបញ្ហាស្អីក៏ដោយក៏ត្រូវការពឹងពាក់ព្រះអង្គទាំងអស់នោះទេព្រះអង្គក៏បញ្ជាក់ថាឧទាហរណ៍បើសិនជាអ្នកបាត់ខ្សែកណាបាក់ខ្សែកឬក៏មាសប្រាក់ហ្នឹងក៏មកពឹងព្រះអង្គមកឲ្យមករកដែរតើអីឬហ្នឹងនេះគឺជាមតិយោបល់សម្រាប់យើងត្រាស់រិះពិចារណាការងារអីក៏ដោយយើងមិនអាចទៅលូកដៃលូកជើងនឹងចេះតែធ្វើបានទេវាទៅធ្វើតាមទូនាទីធ្វើទៅតាមស្ថាប័នណាស្ថាប័នប្រសងហ្នឹងផ្សេងទៅស្ថាប័នទូនាទីក្រសួងផ្សេងផ្សេងទៅប៉ុន្តែបើសិនជាក្រសួងធ្វើការអស់ពីសមត្ថភាពហើយក៏រាប់មិនទាន់ឃើញឬក៏មិនឃើញហ្នឹងក៏អាចរដ្ឋនីឬក៏និមន្តព្រះអង្គហ្នឹងឲ្យជួយរុករកទៅតាមអជាអាស្រ័យហ្នឹងតែព្រះអង្គជួយបានមិនបានហ្នឹងជារឿងផ្សេងទៀតប៉ុន្តែនេះជាកិច្ចដែលយើងត្រូវពឹងពាក់ពឹងពោរកព្រះអង្គជួយណាហើយព្រះអង្គជួយនឹងក៏ជួយតាមវិធីផ្លូវផ្សាយមេត្តាឬក៏ផ្សាយបុណ្យកុសលនឹងហ្នឹងហើយធម្មតាភ្នំមួយមួយយ៉ាងដឹងស្រាប់ហើយរាប់ម៉ឺនគីឡូណារាប់ពាន់គីឡូរាប់ម៉ឺនគីឡូវាមិនងាយស្រួលដូចយើងនិយាយដូចយើងថានោះទេហ្នឹងហើយភ្នំភ្នោចហ្នឹងដូចព្រះអង្គបានបញ្ជាក់តាំងពីខាងដើមហ្នឹងគឺភ្នំហ្នឹងវាពិបាកព្រះអង្គថាវាពិបាកវាមិនមែនស្រួលដូចយើងនិយាយទេហើយការដើរហ្នឹងយើងដឹងស្រាប់ហើយមួយថ្ងៃនេះយើងអាចដើរបាន1គីឡូទេណាបើថាផ្លូវធម្មតាវាមិនអីទេតាមផ្លូវខ្នល់ផ្លូវអីហ្នឹងយើងអាចដើរបានហ្នឹងហើយប៉ុន្តែនេះជាផ្លូវព្រៃភ្នំមានជ្រោះមានភ្នំមានបឹងមានបួរទៅតាមដងព្រៃហ្នឹងយើងដឹងស្រាប់ហើយតែយើងដើរទៅវាតែតែជួបនៅឧបសគ្គដល់ការធ្វើដំណើរជួនណាដើរទៅมันអាចបានច្រើនទេហើយយន្តធ្លាក់ហ្នឹងគឺធ្លាក់នៅក្នុងទីជ្រៅជ្រៅព្រៃជ្រៅជ្រៅឬធ្លាក់នៅក្នុងជ្រោះហ្នឹងហើយអញ្ចឹងទេមានរឿងរ៉ាវស្អីក៏ដោយនឹងហេតុភេទអីក៏ដោយតែងតែអូសទាញព្រះអង្គចូលមកពាក់ព័ន្ធព្រះអង្គដឹងរឿងទាំងអស់ប៉ុន្តែព្រះអង្គលោកថាលោកស្ងំរយៈលោកក៏មិនទាន់បានចេញនៅសង្ឃដីកាឬក៏ពុទ្ធដីកាតកតងបញ្ហារឿងចន្ទហោះធ្លាក់ហ្នឹងប៉ុន្តែព្រះអង្គដឹងមុនថានឹងមានហេតុភេទចឹងចឹងណាអាចយកវីដេអូព្រះអង្គឬក៏យករូបភាពព្រះអង្គទៅភ្ជាប់ជាមួយនឹងបញ្ហាហ្នឹងថាព្រះអង្គផ្កាយចឹងចឹងមូលហេតុអីមិនហ្នឹងហើយមិនព្រះអង្គចេញទៅជួយរកអីចឹងណាហ្នឹងហើយហើយវាមានតែប៉ុណ្្នឹងឯងបាន